ជ្រាបសួរតាអង្គគ្នានេះគឺជាដំណើរទស្សនកិច្ចពីយប់3ថ្ងៃរបស់យើងទៅខេត្តកោះកុងយើងចាប់តាមធ្វើដំណើរពីម៉ោង4ព្រឹកមកហើយតាមផ្លូវមកនោះយើងក៏បានឈប់ពី3ដងដើម្បីយកសោះពីតាមសាលាមកដែរហើយយើងក៏បានមកដល់ក្រាស់សាំងយើងឈប់ញ៉ាំបាយពេលព្រឹកទៅញ៉ាំសូបយកសូបយកហើយឡើងឡានវិញបន្តដំណើរទៅមុខទៀតនិយាយទៅនៅក្នុងឡានមានអីក៏ពីគេងលេងញ៉ាំឈៀងទៅប៉ុណ្ណឹងឯងឥឡូវនេះមកជួបលោកគ្រូអ្នកគ្រូហើយនឹងមិត្តរួមដំណើរទាំងអស់គ្នាអ្នកគ្នាមើលមុខឲ្យហើយម្នាក់ម្នាក់ស្ងាត់ជាមិនមានណាហ៊ានប៉ះណាយទៅទៅស្ងាត់រៀងខ្លួនអានេះពេលទៅតែចាំមើលពេលមកវិញមិនមើលនិយាយទៅវីដេអូតាមផ្លូវខ្ញុំអត់សូវបានថតទេដោយសារអត់សូវស្គាល់ទេហើយមួយទៀតខ្ញុំកេងរហូតចឹងទៅមានតែប៉ុណ្្នឹងឯងម៉ោង5ជើងយកមកដល់ខេត្តកោះកុងហើយយើង check in រួចហើយរៀបចំខ្លួនចេញមកញ៉ាំអាហារពេលល្ងាចដំបូងនៅខេត្តកោះកុងជុំគ្នាឆ្ងាញ់ញ៉ាំគ្នាឆ្ងាញ់ញ៉ាំរួចហើយជិះឡានហើយលោកគ្រូតម្លាក់យើងចុះនៅកោស្ពានហើយយើងដើរទៅតើវិញហើយពេលដើរយើងឈប់ទិញអីញ៉ាំតាមផ្លូវចឹងទៅតែអ្នកគ្នាមុននឹងឡានវិញតាមតដៅឃើញកោស្ពានអ្នកគ្នាហើយមកដល់ទស្សនៈវិញនឹងយើងអង្គុយជុំគ្នាហើយក៏ចែកជើងគ្នាទៅបន្ទប់រៀងខ្លួនទៅឡូហើយនេះពួកយើងពងសេះរបាយការណ៍ហើយសេះហើយចូលគេងអីធម្មតាទៅអត់មានខ្វាច់ឡងទេអានេះគឺជាថ្ងៃទី2នៅកោះកុងថ្ងៃ4 day អ្នកទាំងគ្នាយើងងើបរៀបចំខ្លួនហើយជប់ជុំគ្នានៅក្រុមម៉ង6កន្លះហើយយើងចេញទៅញ៉ាំអាហារពេលព្រឹកជុំគ្នាញ៉ាំអីហើយយើងក៏ឡើងទៅប្រៃកងកាតែភ្លៀងខ្លាំងចឹងហើយអង្គគ្នាយើងក៏ឡើងបានមកសាលាឃុំពេញកសោមអត់មានវីដេអូអ្នកពីមានលោកថតហើយយើងក៏ត្រឡប់មកប្រៃកងកាវិញមេឃវិញរៀងហើយចឹងយើងក៏ដើរលេងដើរតាមប្រៃអីចឹងទៅហើយខ្ញុំអត់ហ៊ានថតច្រើនទេសោះខ្ញុំមើលផ្លូវអ្នកអង្គគ្នាបានថតតាមប្រកាន់ដៃនឹងឯងហើយឥឡូវយើងក៏មកដល់ស្ពានយោលអ្នកគ្នាភ័យអីតិចអីតិចទៅហ្នឹងហើយខ្ញុំថតបានតែបន្តិចដែរសារពីញ័រចឹងទៅទៅវិញអានេះទេសភាពនៅក្បែរស្ពានយោលហ្នឹងឯងមិនឃើញស្អាតហើយភ្លៀងឡំឡំចឹងបាន fresh មកអ្នកគ្នាអើយពួកយើងក៏ចាប់ដើមឡើងទុកកម្រងទៅកោះម្ដងឆ្នេរម្ដងណាអូនខ្ញុំភ្លេចបាត់ហើយហើយភ្លៀងអឡំឡំតែមានណាណាអូនគ្នាភ្លៀងយោភ្លៀងយោថាបកទៅមកវិញដែលសារសុខភាពយើងទាំងអស់គ្នាអត់មានវីដេអូទេសារភ្លៀងខ្លាំងពេកហើយយើងញ៉ាំអីទាំងសើមមកវិញហ្នឹងហ៎យើងមកតែរៀបចំខ្លួនអីហើយបងយើងសម្រាប់អីមកស្ទុះហើយយើងក៏ឡើងឡានបន្តទៀតហើយយើងក៏ជ្រៀតចូលមកលេងច្រកព្រំដែនកម្ពុជាថៃគេហៅច្រកចាំងយាមអ្នកគ្នាហើយយើងក៏មកដល់ឆ្នេរបាក់ឆ្លងហើយខ្ញុំបានថតទស្សនីយភាពឯសាររមល់ទៅអត់មានពេលកាន់ទូរស័ព្ទហើយយើងញ៉ាំអីជុំគ្នាញ៉ាំអីហើយហើយលេងទឹកពេលហ្នឹងលេងទឹកហើយទៀតហើយអ្នកគ្នាតែអត់បានថតហើយយើងក៏ enjoy ទស្សនីយភាពថ្ងៃលិចនៅឆ្នេរបាក់ឆ្លងហ្នឹងមកអូនតែណែអារម្មណ៍ជាតែរវល់រវាយនិយាយមិនស្គាល់ពីអូនទំនងមិនស្អីចេះតែតាមមិនដឹងថាប្រហែលអូនមកណែថាស្អាតខ្លាំងខ្លាំងមកឡើង fresh ណែអង្គគ្នាបាត់ពុកកង្វល់អស់ហ្មងបុកសំជាមួយលេងហ្គីតាទៀតគឺរំបងដែលនៅរំចាំពេញសិនចាំសំដីព្រៃតាដល់ដល់ពេលវិញឃើញមកចង់ដែលសារតមើលពីដេហើយឡើងឡានតាំងមកមូនហើយដេករហូតមកអានេះខ្ញុំដែរហាមកម៉ានេះប៉ុន្តែស្វាងអស់ហើយចង់ថៃជិះតុងបាយផឹកហើយលាវ
ีจับดามดอมาของแซดนะโอเคเนี่ยเราเป็นไงจ้าเออทำเนี่ยเราสบายคลางก็ได้แล้วก็เป็นฝนตกเยอะจนสบายไปเนี่ยเราเป็นไงพี่พี่ฮะทับพี่ทับพี่ฟังคลางคลางพี่คลางทับพี่คลางจริงๆคือทายจีตุกกระดาษเคลียงจ้าสามโจ๊กแต่ไม่โดนจ้าเนี่ยเราเป็นไงชอบทับพี่ก็อ่านอ่านอะไรกันจะเป้มือเนี่ยมันได้เป็นไฟบานแค่เราไม่ได้ปลายสมตั้งจะห้าส้มส้มมะรำจะรำบางไงนั่งมะรำทาสบายดีจังกลางไม่เต็มเมื่อไหร่เมนอารมณ์ทาสบายบางสกิลมาทำไมทำไมแต่เราได้เอาเกิดเออนี่แค่เราไม่ได้มะรำทาสบายเป็นสกิลมุดจระบ้าสมสุขีจังอารมณ์อารมณ์ทาฮอตไปสบายบ้าคลั่นนะอ๋อคลั่นอ่ะคลั่นอารมณ์ทาสบายเนี่ยเราไม่ได้กระเทาคนไหนคลั่นติดแย่คลั่นสวยเนี่ยเราไม่ได้เราไม่ได้ไม่ได้ทาสบายดีๆก็ไปซาวด์ไปซาวด์มันได้ได้เอาគ្នាគេយកច្រឡំពេញពេញឡើងក្រុងបណ្ដាលនេះនេះអារម្មណ៍ដែរអូអារម្មណ៍ចំណាប់អារម្មណ៍របស់ខ្ញុំគឺជាអារម្មណ៍ធម្មតាចំណាប់អារម្មណ៍ធម្មតាព្រោះអីមានសាភាពព្រោះអីក្នុងឡានអើយអើយអីរឿងនិយាយទាំងបាននិយាយតនិយាយតចរាប្រំក្នុងឡានធម្មតាទៀតទៅរៀលហើយអើយអីរឿងនិយាយរឿងទឹកនេះបាននេះជឿជំនួយហ៎ជាមួយអ្នកគេជឿជំនួយឆៃឆាងគេពីរនាក់តែថាប្រំសុបាយធម្មតាឬអត់មានអារម្មណ៍ថាពោឡានឡើងលើឡានមានអារម្មណ៍ថាវល់មុខអូខេជាដបតាមៀបនេះឡើងមិនដាច់ចាស្អារម្មណ៍អមមានមីក្រូយ៉ាលឺធម្មតាខ្ញុំឡើងលើខោដូចម៉ែចំណារំចំណារំយកពេល2ថ្ងៃវិញពីយប់3ថ្ងៃពីយប់3ថ្ងៃអឺសម្រាប់ចំណារំយកពេលដែលយើងធ្វើទស្សនកិច្ចនេះមកគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយមានអារម្មណ៍ថាបានស្គាល់អឺពុទ្ធិជាច្រើនខ្ញុំមើលកាមេរ៉ាកាមេរ៉ាបានស្គាល់ពុទ្ធិជាច្រើនហើយទៅបានអរសតច្រើនមានអារម្មណ៍ថាអត់ចាំបែកនេះដល់បែកនេះទេណយគេទៅគេដល់មិនដឹងអូមានអារម្មណ៍ថាសប្បាយចិត្តបានស្គាល់មិត្តច្រើនសូមតាមមកកាយរីបំរើបើធននេះដូចជីវិតណារំបងផងបងឆ្លាតណារំបងបងឈឺគេបងនេះមកមកផាត់ហើយយាយតែនៅតាមផ្លូវនោះសែតសែនអពីគឺឈប់ញ៉ាំបាយអញ្ចឹងតែបានថតដោយសារខ្ញុំពុលហើយគ្នាតាមឈិននេះគ្នាបដាបដាប៉ុន្តែនៅគ្នាមិនបានចេញទេតែមិនលេទៅណាតែគាត់ថាសែតអញ្ចឹងណា
ហើយមេលងិតមិនទាន់នៃបិទវិញមកបិទអីហើយចឹងបដោយណាគ្នាចឹងដល់ជំរាបមកខកសុំអរគុណដែលឲ្យខ្ញុំបានមានឱកាសចូលក្នុងឆ្នាំដំណើរទស្សនកិច្ចសិក្សាមួយនេះហើយក៏សូមអរគុណលោកគ្រូអ្នកគ្រូនិងមិត្តទាំងអស់គ្នាដែលបានផ្តល់ជាអនុស្សាវរីយ៍ថ្មីថ្មីនិងបទពិសោធន៍ថ្មីថ្មីឲ្យខ្ញុំបានរៀនសូត្រផងដែរនិយាយទៅអនុស្សាវរីយ៍ថាពេលខ្លីមិនមែនតែពួកយើងអាចដូចសប្បាយជុំគ្នាទៅដូចមានស្គាល់គ្នាតាំងពីណាណៃមកចឹងចង់និយាយថានឹកអ្នកគ្នា